10 ចំណុចបង្ហាញពីការគិតផ្ទុយគ្នារបស់នារីនិងបុរសមានរឿងរ៉ាវជាច្រើនដែលបង្ហាញពីការគិតផ្ទុយគ្នារវាងមនុស្សស្រីនិងមនុស្សប្រុសតើការគិតខុសគ្នាទាំងនោះមានអ្វីខ្លះតោះមកស្វែងយល់ជាមួយគ្នា 1. ពេលខឹងបុរសចូលចិត្តនៅស្ងៀមស្ងាត់ស្របពេលដែលមនុស្សស្រីភាគច្រើនចូលចិត្តសួរដេញដោលរកហេតុផល 2. បុរសភាគច្រើនចូលចិត្តគិតពិចារណានៅក្នុងចិត្តជាជាងការបង្ហាញចេញមកក្រៅស្របពេលដែលមនុស្សស្រីភាគច្រើនចូលចិត្តនិយាយរឿងបែបផ្សេងៗនៅក្នុងចិត្តចេញមកខាងក្រៅ 3. បុរសភាគច្រើនចង់ឲ្យមនុស្សស្រីជាទីស្រឡាញ់របស់ខ្លួនមានភាពស្រស់ស្អាតគ្រប់ពេល តែមនុស្សស្រីភាគច្រើនតែងតែមិនសូវចូលចិត្តគិតគូររឿងសម្រស់ខ្លួនឯងនោះទេនៅក្រៅពេលមានកូន 4. បុរសភាគច្រើនចូលចិត្តមនុស្សស្រីនិយាយសច្ចាស្របពេលដែលមនុស្សស្រីភាគច្រើនតែងតែមានចរិតញាក់ញក់ចូលចិត្តខឹងងងឹតចង់ឲ្យគេតាមទ្រ 5. បុរសភាគច្រើនមិនសូវចូលចិត្តបកស្រាយវែងឆ្ងាយព្រោះគេចង់ឲ្យនាងយល់ដោយខ្លួនឯងពីរូបគេ តែមនុស្សស្រីភាគច្រើនបែរជាចូលចិត្តជជែកសួរនិងសង្ស័យពីភាពស្និទ្ធស្នាលរបស់បុរស 6. បុរសភាគច្រើនមិនសូវចូលចិត្តភាពសាមញ្ញបោកបាច់វែងឆ្ងាយស្របពេលដែលមនុស្សស្រីចូលចិត្តឲ្យគេតាមយកចិត្តចង់ឲ្យបុរសតាមលួងនិងយកចិត្តទុកដាក់ជាមួយនាង 7. ទោះបីមានប្រពន្ធហើយក៏ដោយបុរសភាគច្រើនតែងតែចង់មានពេលវេលាជួបជុំជាមួយមិត្តភក្តិចាស់ចាស់ឬក្រុមការងារនៅខាងក្រៅស្របពេលដែលមនុស្សស្រីតែងតែការចាត់ប្រច័ណ្ឌនិងចង់ឲ្យបុរសជាស្វាមីចេញទៅខាងក្រៅនៅពេលយប់ទេព្រោះអ្នកបារម្ភខ្លាចពេលចេញក្រៅនាំឲ្យគេស្រវឹងអាចលួចខ្សែគ្រានេះនោះ 8. បុរសចូលចិត្តគិតអ្វីបែបងាយងាយស្របពេលដែលមនុស្សស្រីចូលចិត្តគិតច្រើនគិតរហូតដល់រឿងធម្មតាៗខ្លាចជារឿងស្មុគស្មាញក៏មាន 9. បុរសៗចង់ឲ្យមនុស្សស្រីទុកចិត្តជឿជាក់លើក្តីស្រឡាញ់របស់ខ្លួនកុំឲ្យមានការសង្ស័យស្របពេលដែលមនុស្សស្រីតែងតែចង់បានពាក្យសរសើរពីបុរសនិងចង់ឲ្យបុរសនិយាយពាក្យផ្អែមល្ហែមដាក់នាងផងទើបនាងជឿជាក់ថាគេពិតជាស្រឡាញ់នាងមែន 10. បុរសចូលចិត្តនិយាយចំៗត្រង់ៗច្បាស់ៗស្របពេលដែលមនុស្សស្រីចូលចិត្តនិយាយបញ្ឆិតបញ្ឆៀងរៀងដងពីនេះពីនោះទម្រាំតែចូលសាច់រឿងឡើងវិញអនឡាញដោយប្រឡំលោក